ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆាណែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរុក្ខជាតិម្យ៉ាងដែលមានដែលយើងមើលទៅមានអារម្មណ៍ថាវាមានរូបរាងគួរឲ្យចម្លែកនេះគឺជាផ្កាម្យ៉ាងដែលខ្មែរយើងផ្កាបំពង់ឡោមជាប់មាត់ ផ្កានេះវាមានរូបភាពស្រស់ស្អាតហើយផ្កាវាគឺចាប់ដើមពីស្លឹកមកពីច្រើនផ្ការបស់យើងគឺចាប់យើងចាប់ដើមបោះតោងពីដើមហើយនឹងធ្វើការរីកហើយប៉ុន្តែផ្កានេះគឺវាតោងរបស់វាចេញមកពីស្លឹកហើយវាចេញផ្កាគឺជារូបរាងបែបនេះវាមើលទៅប្លែកភ្នែកមែនទែនប្រហែលជាបងប្អូនខ្លះមិនទាន់បានឃើញឬក៏មិនធ្លាប់បានលើផ្កានេះផងដែរ សម្រាប់នៅប្រទេសកម្ពុជាយើងសម្រាប់បងប្អូនដែលចង់ឃើញគឺអាចឡើងលើភ្នំបូកគោបានគឺមានកន្លែងមួយដែលមានផ្កានេះដុះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញរូបភាពដ៏ស្រស់ស្អាតរបស់ផ្កាបំពង់ឡោមរបស់យើងដែលមានច្រើនរូបភាពមើលទៅគួរឲ្យចាប់អារម្មណ៍មែនទែនសូមទស្សនាទាំងអស់គ្នា